ដូច្នេះយើងវិលមកប្រធានបទយើងវិញតទៅនឹងកម្មវិធីមតិប្រជាពលរដ្ឋនិងបញ្ហាសង្គមខ្មែរអានេះវិញម្ដងដោយសារតែជារៀងរាល់ថ្ងៃគឺថាពីលាម៉ោង6ដល់ម៉ោង7បញ្ជូនសិបខ្ញុំតែងតែបើកឱកាសតាមរយៈប្រព័ន្ធទូរស័ព្ទឲ្យបងប្អូនយើងដែលមានទស្សនៈមតិនឹងបញ្ចេញមតិទៅតាមអ្វីដែលអស់លោកបានមើលឃើញអំពីសង្គមនិងនយោបាយដែលកំពុងតែកើតមានសព្វថ្ងៃនេះដូច្នេះខ្ញុំចង់ជំរាបសួរដោយសារតែពូជានាយកវិទ្យុសម្បុកឃុំនឹងបន្តទៀតហើយដូច្នេះខ្ញុំចង់សួរអំពីទស្សនៈរបស់លោកនាយកវិញថាតើកម្មវិធីហ្នឹងពូជួលមិនដែរចំពោះការបញ្ចេញមតិទស្សនៈរៀងរៀងខ្លួនរបស់ពលរដ្ឋខ្មែរនៅវេលាម៉ោង6ដល់ម៉ោង7ហ្នឹងបាទពូគិតឃើញថាមតិជាប្រដ្ឋនឹងគឺជាកម្មវិធីមួយមានផលប្រយោជន៍សំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរពីព្រោះពីណាដែលខ្មែរបោះឆ្នោតឲ្យអ្នកណាមួយដែលគាត់ទុកថាអ្នកនឹងជាតំណាងរបស់គាត់គេទៅតែជ័យគ្នានៅរដ្ឋសភាយកអត់មានសិទ្ធិអីទៀតហើយដូច្នេះយកបង្កើតកម្មវិធីមតិប្រជាពលរដ្ឋនឹងឲ្យគាត់មានសិទ្ធិនិយាយនៅក្នុងការផ្សព្វផ្សាយរបស់វិសុទ្ធសពខ្ញុំហើយខ្ញុំទុកថាសភាអ្នកដែលជាប្រដ្ឋបោះឆ្នោតឲ្យហើយយើងមានសភាប្រជាពលរដ្ឋផ្ទាល់តែវែងញែកជាមួយគ្នាដើម្បីអូខុសអូត្រូវបយលរវាងខ្មែរនិងខ្មែរហើយជាពិសេសយើងជាសារមួយជូនទៅដល់អ្នកដែលយើងទុកចិត្តបោះឆ្នោតឲ្យគាត់មិនធ្វើកិច្ចការងាររបស់គាត់ហើយអ្វីដែលគាត់មិនអាចធ្វើបានអ្វីដែលគាត់មិនចង់ធ្វើជាសារមួយសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរហើយខ្ញុំសូមជាប្រការនឹងជំរាបប្រជាពលរដ្ឋឲ្យបានជាគឺបើសិនជាមិនសំខាន់ខ្ញុំមិនចំណាយលុយចាក់សាំងទេហើយមិនត្រឹមតែចាក់សាំងខ្ញុំមួយខ្លួនទេណាបើសិនជាបរិបទណាមួយផ្ដល់ទស្សនៈអ្វីមួយដែលវាផ្អៀងទៅម្ខាងខ្លាំងពេកខ្ញុំអាចមានគ្រោះថ្នាក់ដោយសារតែអ្នកបញ្ចេញមតិប៉ុន្តែយើងមានសំណួរថាបើសិនជាខ្ញុំខ្លាចថាខ្ញុំចាក់សាំងអស់លុយហើយខ្ញុំទុកឲ្យវាប្រត់មានសេរីភាពក្នុងការផ្សព្វផ្សាយទៅចែកគ្នាវិញឯងយកខុសទៅហើយបើសិនខ្ញុំខ្លាចថាប្រយោជន៍និយាយខុសខ្ញុំចាប់គុកអញ្ចឹងវាប្រត់មានពីណាដែលបញ្ចេញមតិរបស់ខ្លួនអញ្ចឹងខ្ញុំសូមជ្រាបវាប្រត់ដល់បានជ្រាបកុំគិតថាព្រឹកឡើងអញមានរ៉ាឌីយ៉ូមួយអញចំណាយទូរស័ព្ទអញនិយាយគឺអញអូខេមមសងដូគឺជាអ្នកទេសកររបស់អញហើយគាត់ត្រូវតែមានលុយចាក់សាំងឲ្យអញហើយគាត់ត្រូវតែជាប់គុកជំនួសអញមិនខ្វល់អានេះខ្ញុំសូមទាញអារម្មណ៍ទៅអស់គ្នាហើយនេះគឺជារដ្ឋយុរបស់ខ្ញុំឯករាជ្យហើយគឺជាឆន្ទៈរបស់ខ្ញុំពិតប្រាកដចង់ជំរុញឲ្យវាប្រត់ឲ្យមានច្រកចាញ់គឺច្រកចាញ់គឺការបញ្ចេញមតិហ្នឹងហើយហើយដូចនេះបើសិនជាជាបរិបទរំភើយហើយមិនគិតមិនខ្វាយខ្វល់នឹងប្រទេសជាតិគាត់គិតថាយករដ្ឋយោខ្ញុំដោយរដ្ឋយោគាត់អញ្ចឹងគិតថាពីជេរគ្នាទូសារាយមួយគ្នាមិនរកខុសរកត្រូវធ្វើយ៉ាងម៉េចឲ្យប្រទេសយើងមានការរីកចម្រើនឬយើងធ្វើការតស៊ូអ្វីមួយស្របច្បាប់ដើម្បីអនាគតសម្រាប់កូនចៅខ្មែរយើងគាត់នៅតែទទួលស្រាយមួយគ្នាអានឹងខ្ញុំសូមជម្រាបខ្ញុំបិទកម្មវិធីនឹងមកណាពីព្រោះអត់មានអីចំណេញអត់មានចំណេញខ្ញុំចំណាយចាក់សាំង
ហើយអត់មានប្រជាពលរដ្ឋណាខ្វល់ខ្វាយថាជួលលោកមកក្នុងដូរ5 6រៀល1000ជួយគាត់ចាក់សាំងអត់ចូលជេរគ្នាតាណាតានេះឥឡូវនេះខ្ញុំសូមជំរាបប្រជាពលរដ្ឋបានជ្រាបអ្វីដែលខ្ញុំបានស្ដាប់នៅក្នុងកម្មវិធីប្រជាពលរដ្ឋវាអត់ស្មើមានប្រយោជន៍អីប្រមាណទេប៉ុន្តែក៏មានប្រយោជន៍ដែរក្នុងការអត់ប្រយោជន៍នោះវាមានប្រយោជន៍នៅក្នុងនោះទី1ខ្ញុំសូមជំរាបជាប្រកបឲ្យបានជ្រាបត្រូវដឹងថាមនុស្សយើងមានសិទ្ធិនឹងរំកាប់បញ្ចេញមតិសិទ្ធិនឹងការបញ្ចេញមតិគឺគេនិយាយអ្វីដែលគេចង់ធ្វើគេចង់បានហើយដូច្នេះបើសិនជាយើងស្ដាប់គេឃើញថាមតិរបស់គេនឹងមិនសមស្របនឹងមតិរបស់យើងឬក៏យើងមិនព្រមទទួលឬយើងមិនគាំទ្រអានឹងជារឿងរបស់យើងយើងក៏យើងកុំទៅចង់ជំរុញឲ្យគេជឿយើងធ្វើតាមយើងហើយខ្ញុំឃើញតារានៅវិសុសុខុមនោះមាន2គឺលោកសែនសវណ្ណហើយនិងលោកគួតណាគាត់ឆ្លាតខ្ញុំសរសើរគាត់គាត់ឆ្លៃសង្គមជាតិគាត់ថាគាត់ឆ្លៃសង្គមជាតិហើយសែនសវណ្ណគាត់ថាបើសង្គមជាតិងាប់ពួកគាត់ចង់ងាប់ដែរហើយ3ពលានអ្នកដែលបោះឲ្យសង្គមជាតិគាត់ចង់ឲ្យងាប់ជាមួយសង្គមជាតិដែរហើយអានេះគឺទស្សនៈរបស់គាត់ហើយហើយអ្នកផ្សេងផ្សេងទៀតឬលោកសៃសវណ្ណនិយាយចឹងនាំគ្នាអូយមិនត្រូវនិយាយចឹងទេវាប៉ះពាល់ដល់ជាតិហើយបើសិនជាសង្គមជាតិស្លាប់ហើយធ្វើម៉េចអាចរស់ឡើងវិញបានហើយយើងចង់ឲ្យ3លានអ្នកស្លាប់តាមសង្គមជាតិហើយចុះជាតិយ៉ាងម៉េចទៅវាអាយ៉ាយ៉ាដល់ពិភពហ្នឹងទៅសៃសវណ្ណនិយាយផ្សេងទៀតដល់វារត់ទៅតាមទៀតដោយសັດឆែដេញដេញសាច់ម្ដុំប៉ិនអានឹងមិនសាច់ពិតប្រកបសម៉ៅគិតទៅហត់ចុះហត់ឡើងហើយយើងភាពលោកហួតនឹងលោកសៃសវណ្ណដូចកន្ទុយខ្លាយយើងបកចែកចិត្តហ្នឹងពួកហ្នឹងអពមនិយាយអំពីដំណោះស្រាយអ្វីមួយឲ្យវាមានការវិជ្ជាប្រើនដល់ប្រទេសជាតិឃើញថាតាមតាលោកសៃសវណ្ណហ្នឹងលោកហួតហើយយំថាអ្នកហ្នឹងជា super star ណាតារាមួយដល់ល្បីនៅក្នុងនោះតែធ្វើឲ្យពីបរតបរតលៀនអ្នកស្ដាប់គាត់ហើយតាមគាត់ឆ្លោះមួយគាត់បញ្ញៃមួយគាត់គួរតែយើងឆ្លៀតយកកម្មវិធីតែពីបរតនឹងបញ្ចេញទស្សនៈរបស់យើងច្បាស់លាស់ហើយបើសិនជាលោកសៃសវណ្ណលោកហួតនិយាយអីនិយាយទៅអានោះគឺរឿងរបស់គាត់យើងមិនអាចបង្ខំគាត់ឲ្យស្ដាប់យើងហើយគាត់ក៏មិនអាចបង្ខំយើងឲ្យស្ដាប់ឲ្យស្ដាប់គាត់ដែរហើយប្រជាបរតសពថ្ងៃនេះណាមិនមែនប្រជាបរតដូចចំនួនមុននេះពីមុនយើងទៅពយលឥឡូវអត់បាច់ពយលជាបរតទេពីបរតស្វែងរកអ្នកដឹកនាំច្បាស់លាស់ធម្មតាបើប្រជាបរតគាត់ជ្រើសរើសអ្នកដឹកនាំណាមួយដែលគាត់នឹកឃើញថាគាត់បើឬក៏គាត់នឹកឃើញថាអាចទីពឹងបានប៉ិនលទ្ធផលវាមិនល្អខ្ញុំជឿជាក់ថាគាត់នឹងបដូរពីពូគាត់អត់ចង់វេទនាតទៅទៀតទេហើយគាត់ក៏មានបំណងមួយថាចង់ផ្លាស់ប្ដូរដោយសិទ្ធិបោះឆ្នោតនឹងម៉ាណាត់ម្ដងនឹងបើសិនជាមិនល្អទេគាត់ចង់ផ្លាស់ប្ដូរអានឹងមិនបាច់បង្ខំគាត់ទេទោះឲ្យគាត់ដោះស្រាយបើគាត់បោះមិនបោះគឺរឿងរបស់ខ្មែរទាំងអស់គ្នាគឺមិនមែនតែលោកហួតហើយលោកសៃសវណ្ណវេទនាទេយើងទាំងអស់គ្នាក៏វេទនាយើងវេទនាលោកហួតលោកសៃសវណ្ណក៏វេទនាពជាបរតទាំងអស់វេទនាហើយបើសិនយើងនៅយកចារិកមនុស្សជាចេតនាយើងពិបាកហើយយើងចង់ឲ្យយើងពិបាកតទៅទៀតអានោះគឺរឿងបំពីប្រតតខ្លួនយើងយល់គ្នាបាទអរគុណពូលោកលោកស្រីកំពុងស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីក្តីសង្ឃឹមនៅថ្ងៃនេះ
កម្មវិធីក្តីសង្ឃឹមបានធ្វើការជជែកគ្នាដោយផ្ទាល់ជាមួយនឹងនាយកបុគ្គលសម្បុកខ្មុំគឺលោកពូមុំសណ្ដោតាក់ទងនឹងកម្មវិធីមតិពលរដ្ឋនឹងបញ្ហាសង្គមខ្មែរដែលផលលោកអ្នកចំនួនចាប់អារម្មណ៍គឺថាបានអញ្ជើញចូលរួមតាមប្រព័ន្ធទូរស័ព្ទជារៀងរាល់ល្ងាចម៉ោង6ដល់ម៉ោង7